ាត់ធ្វើទីណាបិលមកវិញចិត្តតែចិត្តវាយចិត្តវាយខែ6ខែ2ប្រកួតនេះបងប្អូនបាទលោកគូអេបាទបង្ហើបបាទតាក់តងទៅនឹងការប្រកួតរបស់ធឿនធីរ៉ាបាទនៅខែ6នេះបាទឃើញថាខែ5នេះធីរ៉ាអត់ទាន់មានឈ្មោះប្រកួតប៉ុន្តែខែ6បាទលោកគូអេគាត់បង្ហើបតិចហើយបងប្អូនបាទធីរ៉ានឹងមានការប្រកួតបាទនៅខែ6បាទអញ្ចឹងជាមើលថាលេងកម្មវិធីអីបាទហើយប៉ះជាមួយនឹងអ្នកណាដឹងតែក៏ក្រៅទៀតហើយបាទខែ6បាទធីរ៉ាឥឡូវយើងស្ដាប់លោកគូអេបើហៅតិចបងប្អូនបាទតកតងទៅនឹងការប្រកួតរបស់ធីរ៉ាហើយក៏ដូចជាបាទការលើកឡើងពីសិស្សរបស់គាត់ហើយក៏ដូចជាពេជ្រសម្បត្តិនិងបាទពេជ្របុណ្យសិទ្ធផងដែរឥឡូវស្ដាប់ការលើកឡើងរបស់គាត់តិចបងប្អូនមកកុំភ្លេចជួយឡាយសាមអ្នកមួយបងប្អូនណាបាទហើយតាមខ្ញុំនឹងលីងលីងទៅធ្វើធីរ៉ាទៅបិលមកវិញចិត្តតែចិត្តវាយចិត្តវាយខែ6ខែ2ប្រកួតខែ6 2ប្រកួតមក2ប្រកួតតិចតូចមានតូចមានលេងវាលេងសប្បាយវាលេងហើយគីឡូវាលើសផុតហើយដល់មិនវាទៅ63អស់ហើយបាទអរគុណចាស់លោកគ្រូបាទអេឥឡូវគ្រូផានថាតែ57 60អាចលេងបានណាសិស្សគាត់បាទសិស្សគ្រូមានប្រកែ2នាក់បាទពេកអឹមសិត1ទាំងពេកសម្បត្តិ1ពេកសម្បត្តិ1តាន់នោះនេះចាដូចគាត់ថ្ងៃមុនបានមើលអត់តក្បាច់ទេគ្រូណាអាឡាចោចោចោសើគ្រូសើគ្រូមើលអាចលេងមួយពេញបាត់ឯងពេញទេអត់មានគីឡូទៅអត់គីឡូទៅហ៎ពោះគីឡូអស់ហើយពោះតែបើឃើញវិញតិចតូចមានតូចមានលេងលេងសប្បាយលេងណាហើយគីឡូវាលើសផុតហើយដល់មិនវិកទៅ63អស់បាទដល់អាមេរិកទៅ63អមីគូវាយឡើងទៅ65ហើយបាទដល់តែលេងណាក៏65ពួកអីដែរអស់លីងខ្លាំងទៅលោកគីឡូធំហើយបាទក៏សកលលូតលាស់ល្អយើងធ្វើការគីឡូធំធំតែគីឡូចិត្ត2ហ្នឹងដូចឲ្យសូវមានលោកគ្រូណាចិត្ត2សុខខ្មែរយើងតិចថាមានក៏ខ្លាំងបាទមានក៏ល្អមកតែតាមខ្ញុំនឹងលីងលីងទៅធ្វើទីណាទៅបិលមកវិញនេះចិត្តតែចិត្តវាយចិត្តវាយខែ6ខែ2ប្រកួតខែ6 2ប្រកួតមក2ប្រកួតគាត់ថាតែមិន2 3នៅនេះនៅថោនជំនាញកម្មវិធីយើងច្រើនណាស់តែយើងការនោះយើងវាយមួយខែពីរដងមួយខែម្ដងឥឡូវនេះយើងឈឺខ្លួនយើងផ្អាកសិនហើយចាប់ខែដល់ខែ6ទៅ direct មកបាទតែមានមតិបងប្អូនមួយចំនួនថាអត់ឲ្យជារាប្រកួតច្រើនពេកទេក្នុងមួយខែអត់ទេអត់ទៅបានប្រកួតមកឥឡូវអត់ទៅប្រកួតមួយខែ1ឬក៏2ទៅលើខែ5មិនដល់មាននេះមានទេមានទេបាទខែ6ខែ1មានវិញមានពីប្រកួតយើងសង្ត្រីពីប្រកួតទៅបាទហើយជាមួយមេឃាដែរមេឃាខែមុនវាយម្ដងខែ5វាយតែម្ដងបាទដាច់ទៅខែ6ចូលវាយព្រោះអីពេលដែរស្ងាត់ពេលដែរហាត់ពេញទៅមួយខែឬក៏មួយខែប្រកួតម្ដងមួយខែប្រកួតពីរដងគឺពេញភ្នែកបាទពេញហឹបយូរសប់ហ្នឹងពេញវិញយូរសប់នេះយូរសប់ហ្នឹងដេកក្បែរក្បែរផាច់ផាច់បាទ